កុំអន់ចិត្តកុំខឹងអីឲ្យតែខឹងដឹងតែបែរមុខចេញតែម្ដង អូនអើយអាណិតអូនកុំខឹងបងខុសហើយប្រលឹង ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាព្រឹកនេះបើកភ្នែកមកគឺថាសัตว์មកឲ្យថតដល់ស្នាក់ការតែម្ដងវាមានឈ្មោះថាសัตว์កដបខៀវសហើយនេះវិញគឺជាបង្គងដែលគេទុំឲ្យខ្ញុំថតហ្នឹងវាអត់ផ្អើលទេវានៅចម្ងាយពីខ្ញុំ5ទៅ6ម៉ែត្រតែប៉ុណ្ណោះកុំអន់ចិត្តកុំខឹងអីឲ្យតែខឹងដឹងតែបែរមុខចេញតែម្ដងអញ្ចឹងចាំដាក់បទចម្រៀងលួង អូនអើយអាណិតអូនកុំខឹងបងខុសហើយប្រលឹង គ្រាន់តែបានស្ដាប់បទចម្រៀងមួយបទគឺថាព្រមបែរភ័ក្រមកតែម្ដងខ្ញុំឃើញ comment ពុកម៉ែបងប្អូនមួយចំនួនគាត់ comment ថាសត្វកដបនេះគឺជាសត្វទាវឬក៏សត្វត្រចាតជាដើមដោយសារតែគាត់ឃើញពណ៌របស់វាស្រដៀងទៅនឹងសត្វទាវហើយឈ្មោះមួយចំនួនទៀតក៏ត្រូវបានពុកម៉ែបងប្អូនហៅតាមភាសាតំបន់សត្វកដបខៀវសនេះផងដែរភាគច្រើនយើងជួបប្រទះវានៅតាមតំបន់ដីសើមនិងព្រៃលិចទឹកផ្សេងៗនៅក្នុងប្រទេសកម្ពុជាយើងវីដេអូនេះដែរក៏បានដល់ទីបញ្ចប់សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនា។